ដែលមានការបាត់បង់ជីវិតនិងរបួសធ្ងន់ក្នុងករណីផ្ទុះហ្គាសនៅដេប៉ូចាយចាយនិងបណ្ដាលឲ្យផ្ទុះឆ្លងផ្លូវមកខាងទៀតទៅឆាប់ឆេះផ្ទះប្រជាពលរដ្ឋរងការខូចខាតនិងរថយន្តម៉ូតូកង់ជាច្រើនគ្រឿងផងដែរ ហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង1:30នាទីរសៀលថ្ងៃទី3ខែកញ្ញាឆ្នាំ2022ដែលស្ថិតនៅចំណុចក្បែរផ្សារបឹងបៃតងតាមបណ្ដោយផ្លូវលេខ1528ហៅផ្លូវសម្ដេចជាស៊ីមភូមិក្រុងថ្មីសង្កាត់គោកឃ្លៀងខណ្ឌសែនសុខរាជធានីភ្នំពេញ យោងតាមរបាយការណ៍របស់លោកវរៈសេនីយ៍អាចព្រំយ៉នគណៈកម្មការបញ្ជាកម្លាំងសមត្ថកិច្ចជំនាញឲ្យចេញរថយន្តពន្លត់អគ្គិភ័យគ្រប់គោលដៅជួយអន្តរាគមន៍បាញ់ពន្លត់ លោករដ្ឋសេនីយ៍អាចព្រំយ៉នបានបន្តថាដោយនៅក្នុងហេតុការណ៍គ្រោះអគ្គិភ័យខាងលើនេះបានបណ្ដាលឲ្យមនុស្សប្រុសស្រីចំនួន7នាក់រងរបួសធ្ងន់ស្រាលត្រូវបានបញ្ជូនទៅមន្ទីរពេទ្យសង្គ្រោះបន្ទាន់ភ្លាមៗផងដែរលោករដ្ឋសេនីយ៍អាចព្រំយ៉នបានបន្តទៀតថាម្ចាស់ទីតាំងការ៉ាហ្គាសមានឈ្មោះប៉ែនធីរិតភេទប្រុសអាយុ63ឆ្នាំរងរបួសធ្ងន់ចំណែកឯមនុស្សប្រុសស្រីចំនួន6នាក់ក្នុងនោះប្រុសប្រាំនាក់និងស្
ក្រុមហ៊ុន OCIC ទីក្រុងជ្រោយចង្វា 7